រឿងរ៉ាវបន្ទាប់នេះគឺជារឿងរ៉ាវដែលលោកស្រីហ្វាដែលធ្លាប់ជាអ្នករាំម្នាក់ក្នុងក្រុមរាំបួងសួងបានផ្ញើមករៀបរាប់ឲ្យពួកយើងស្ដាប់រឿងរ៉ាវខ្លះអាចមានកំហុសឬបញ្ហាខ្លះដោយសារតែលោកស្រីហ្វាបានឮរឿងរ៉ាវមកពីអ្នកដទៃក្នុងក្រុមមួយទៀតមិនបានជួបប្រទះដោយផ្ទាល់ខ្លួនបន្ទាប់ពីបញ្ចប់ការសិក្សាកម្រិតវិជ្ជាជីវៈមិនយូរប៉ុន្មានលោកស្រីហ្វាបានចូលរួមជាសមាជិកនៃក្រុមរាំបួងសួងតូចមួយដែលមានសមាជិក5នាក់រួមទាំងនាងផងដែរក្រៅពីនេះនៅទីនេះក៏បានបើកជាសាលាសេរីរាមតែមានអ្នកថែទាំក្រុមជាអ្នករាំចាស់និងគ្រូបង្រៀនរាំដែលមានឈ្មោះថាគ្រូនួនជាអ្នកថែទាំក្រុមរបស់នាងបានធ្វើដំណើរទៅបង្ហាញការសម្ដែងទូទាំងតំបន់ដោយអាស្រ័យលើការជួលរបស់មនុស្សដោយសារតែមានកេរ្តិ៍ឈ្មោះល្អពីអតិថិជនចាស់បានធ្វើឲ្យមានការងារចូលមកជាបន្តបន្ទាប់ដោយមិនឈប់ឈរនៅពេលដំបូងដែលអ្នកស្រីផាបានចូលមកជាអ្នករាំគ្រប់ពេលដែលនាងរាំទាំងក្នុងការហ្វឹកហាត់និងការរាំពិតជាពិសេសនៅពេលយប់គេតែងតែមានរឿងចម្លែកកើតឡើងឧទាហរណ៍មានសម្លេងចម្លែកឬមានអារម្មណ៍ត្រជាក់ទៅទាំងខ្លួនខ្លះពេលរាំនាងមានអារម្មណ៍ដូចជាមាននរណាម្នាក់មកចាប់កាយវិការរបស់នាងប៉ុន្តែគេគិតថាវាគ្រាន់តែជាការធុញថប់ពេកប៉ុណ្ណោះពេលដែលនាងទៅប្តឹងជូនបងប្អូនក្នុងក្រុមស្ដាប់បងប្អូនក៏បានទៅប្រាប់គ្រូនួនក៏បានរៀបចំឲ្យនាងផ្លាស់ប្ដូរសម្លៀកបំពាក់ថ្មីទាំងអស់បន្ទាប់មកអារម្មណ៍ទាំងនោះក៏បានស្រកស្រទន់ចុះហើយបាត់បង់ទៅជាចុងក្រោយមួយថ្ងៃបន្ទាប់ពីបានចូលមកនៅក្នុងក្រុមប្រមាណពាក់កណ្ដាលឆ្នាំក្រុមរបស់នាងត្រូវបានជួលឲ្យទៅចូលរួមរាំបួងសួងជាមួយក្រុមរាំផ្សេងទៀតដោយសារតែជាការងារធំប្រចាំឆ្នាំមុនពេលចាប់ផ្ដើមធ្វើពិធីលោកស្រីហ្វានិងមិត្តភ័ក្តិក្នុងក្រុមនិងក្រុមរាំពីក្រុមផ្សេងក៏អង្គុយនិយាយលេងគ្នាដើម្បីសម្លាប់ពេលវេលាប៉ុន្តែពេលនិយាយទៅនិយាយមកអ្នករាំម្នាក់បានសួរឡើងថាហេតុអ្វីបានជាពួកគេមិនអញ្ជើញអ្នករាំម្នាក់ទៀតឲ្យមកអង្គុយនិយាយជាមួយគ្នាបងប្អូនមានមុខមាត់ចម្លែកបន្តិចប៉ុន្តែមិនបានឆ្លើយអ្វីទេហើយបានផ្លាស់ប្ដូរទៅនិយាយរឿងផ្សេងវិញដំបូងលោកស្រីហ្វាក៏សង្ស័យប៉ុន្តែគិតថាអាចជាការយល់ច្រឡំថាអ្នករាំផ្សេងទៀតនៅក្នុងក្រុមតែមួយជាមួយពួកគេដោយសារមានមនុស្សច្រើនណាស់ដូច្នេះបានជាចង្អៀតគ្នាដល់មិនអាចបំបែកចេញបន្ទាប់មកលោកស្រីហ្វាក៏ភ្លេចរឿងនេះទៅទាំងស្រុងព្រោះគ្មាននរណាម្នាក់និយាយដល់វាទៀតបន្ទាប់ពីប៉ុន្មានខែក្រុមអ្នករាំរបស់លោកស្រីហ្វាត្រូវបានជួលឲ្យទៅរាំនៅសាលបុរាណមួយបន្ទាប់ពីបញ្ចប់ពិធីហើយគ្រួសាររបស់អ្នកជួលដែលជាម្ចាស់សាលនេះបានអញ្ជើញពួកគេមកថតរូបរួមគ្នានៅពេលកំពុងថតរូបអ្នកថតរូបបានហៅអ្នករាំម្នាក់ឲ្យចូលមកក្នុងក្រុមម្ដងហើយម្ដងទៀតទោះបីជាគ្រប់គ្នាបានចូលមករួចហើយក៏ដោយរហូតដល់គ្រូនួនបានប្រាប់អ្នកថតរូបថាអាចថតរូបបានហើយមិនចាំបាច់រង់ចាំទេពេលថតរូបហើយបោះពុម្ពរួចរាល់ហើយគ្រូនួនបានបំផ្លាញរូបនោះភ្លាមទោះបីជាធម្មតាគ្រូនួនតែងតែរក្សារូបភាពទុកដើម្បីតុបតែងផ្ទះជានិច្ចក៏ដោយអ្នកនាងផាដែលបានឃើញក៏មានអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងណាស់ប៉ុន្តែដោយសារតែមិនហ៊ានសួរនាងក៏តែរក្សាការសង្ស័យទាំងអស់ទាំងពីរពេលថតរូបនៅថ្ងៃពិធីនិងការបំផ្លាញរូបនៅថ្ងៃនេះទុកក្នុងចិត្តជានិច្ចអ្នកនាងផាជាអ្នករាំក្នុងក្រុមការប្រគំតាំងពីប្រហែល1ឆ្នាំកន្លងមកហើយក៏មានរឿងរ៉ាវប្រហាក់ប្រហែលបែបនេះកើតឡើងជាច្រើនដងគឺជាធម្មតាមានអ្នកជួលឬអ្នករាំក្រុមផ្សេងមកសួរពីអ្នករាំម្នាក់ទៀតហើយសូម្បីតែអញ្ជើញឲ្យចូលរួមក្រុមផងដែរប៉ុន្តែគ្រូនួននិងបងប្អូនមិនដែលឆ្លើយតបហើយមើលទៅដូចជាមិនសូវចង់និយាយអំពីរឿងនេះប៉ុន្មានទេអ្នកនាងផានោះជឿទៅកន្លះហើយថាវាអាចជារឿងលើសធម្មជាតិប៉ុន្តែដោយសារតែពេលនោះមិនទាន់មានរឿងអ្វីដែលមិនល្អកើតឡើងនាងក៏មិនសូវបានយកចិត្តទុកដាក់ប៉ុន្មាននាងគិតអំពីរឿងនេះបន្តិចបន្តួចនៅពេលធ្វើបុណ្យថ្មីរបស់ក្រុមដែលនាងបានសង្កេតឃើញថាមានធូបទៀននិងគ្រឿងបង្គំលើសចំនួន1ឈុតជានិច្ចហើយគ្មាននរណាម្នាក់ប៉ះពាល់វាទេដោយសារតែជាមនុស្សដែលខិតខំប្រឹងប្រែង
នឹងមានចំណេះដឹងខ្លះអំពីកណេបានធ្វើឲ្យគ្រូនួនអញ្ជើញអ្នកស្រីហ្វាឲ្យចូលមកជួយថែទាំបញ្ហាហិរញ្ញវត្ថុហើយបន្ទាប់មកក៏ទុកចិត្តរហូតដល់អនុញ្ញាតឲ្យនាងជួយពិនិត្យឲ្យកណេឲ្យបានដែលធ្វើឲ្យអ្នកស្រីហ្វាកេនឃើញរឿងចម្លែកមួយទៀតគឺគ្រប់ពេលតែមានការជួលឲ្យទៅរាំបួងសួងគ្រូនួននឹងគិតថានាងរាំមានចំនួន6នាក់ជានិច្ចទោះបីជាក្នុងក្រុមមានតែនាងរាំ5នាក់ប៉ុណ្ណោះប៉ុន្តែប្រាក់របស់អ្នកទី6នឹងមិនដែលត្រូវបានយកមកប្រើនិងត្រូវបានកត់ត្រាផ្សេងទៅកណេឲ្យមួយទៀតនោះធ្វើឲ្យអ្នកស្រីហ្វាដែលចាប់ផ្ដើមមានអារម្មណ៍រន្ធត់ឡើងមកព្រោះតែធ្លាប់បានឮពាក្យប្រាប់របស់មនុស្សចាស់អំពីប្រាក់ខ្មោចហើយឃើញថារឿងនេះប្រហែលជាសំខាន់ណាស់នាងក៏សម្រេចចិត្តថានឹងមិនពាក់ព័ន្ធជាមួយប្រាក់ផ្នែកនេះឡើយពេលវេលាដែលកន្លងផុតទៅជាច្រើនឆ្នាំគ្រូនួនបានស្លាប់ទៅហើយមានអ្នកថែទាំថ្មីមកថែទាំក្រុមអ្នករាំជំនួសគាត់តែមានឈ្មោះថាគ្រូអឿនបន្ទាប់ពីគ្រូអឿនបានមកអ្វីទាំងអស់នៅតែបន្តដំណើរការដូចដើមរហូតដល់មួយថ្ងៃគ្រូអឿនបានសម្រេចចិត្តកែប្រែផ្ទះដែលបើកជាកន្លែងបង្រៀនរាំឡើងវិញដោយប្រើប្រាក់ចំនួនមួយដែលគ្រូនួនបានបំបែកទុកនិងបើកបន្ទប់មួយដែលត្រូវបានបិទជាប់ជានិច្ចតាំងពីសម័យដែលអ្នកស្រីហ្វាអាចមកជាអ្នករាំថ្មីដើម្បីប្រើសម្រាប់បង្រៀនតន្ត្រីខ្មែរបន្ថែមអ្នករាំជាច្រើនអ្នកបាននិយាយហាមឃាត់ចំណែកអ្នកស្រីហ្វាទោះបីជានាងមិនបានដឹងអ្វីដូចអ្នកដទៃក៏ដោយតែនាងក៏មិនយល់ព្រមដែរក្នុងការយកប្រាក់ពិសេសនោះទៅប្រើប៉ុន្តែគ្រូអឿនក៏មិនខ្វល់បារម្ភនិងនៅតែបន្តធ្វើទៅមុខក្រៅពីនេះគ្រូអឿនក៏បានបញ្ឈប់គិតប្រាក់បន្ថែមសម្រាប់មនុស្សទី6ដោយផ្ដល់ហេតុផលថាវាហាក់ដូចជាការប្រើប្រាស់អំពើអយុត្តិធម៌ចំពោះអ្នកជួលពេកព្រោះជាក់ស្ដែងអ្នករាំមានតែ5នាក់ប៉ុណ្ណោះនៅដំបូងក៏មិនមានអ្វីកើតឡើងទេមានតែអ្នកជួលខ្លះដែលសួរថាហេតុអ្វីបានជាមានអ្នករាំ6នាក់ប៉ុន្តែគិតប្រាក់តែ5នាក់ប៉ុណ្ណោះដែលគ្រប់លើគ្រូអឿនក៏នឹងបដិសេធទៅវិញបន្ទាប់មកមិនយូរប៉ុន្មានក៏គ្មាននរណាសួរអំពីរឿងនេះឡើងវិញទេហើយមើលទៅដូចជាអ្វីដែលគ្រប់គ្នាឃើញបានបាត់ទៅហើយធ្វើឲ្យអ្នកគ្រូហ្វាអារម្មណ៍ស្រួលចិត្តប៉ុន្តែក្នុងពេលតែមួយគ្នាក៏មានអារម្មណ៍ភ្ញាក់ផ្អើលតែអ្វីទាំងអស់បានបញ្ចប់ទៅយ៉ាងងាយបែបនេះប៉ុន្តែបន្ទាប់មកមិនយូរប៉ុន្មានគ្រប់គ្នាអារម្មណ៍ស្រួលចិត្តបានមិនទាន់ស្រួលផងរឿងរ៉ាវទាំងអស់ក៏ចាប់ផ្ដើមឡើងវិញហើយកាន់តែខ្លាំងឡើងរហូតដល់ស្ទើរតែស្លាប់មិនរួចអ្នកស្រីហ្វាជាអ្នកដែលរងផលប៉ះពាល់តិចបំផុតប្រហែលជាព្រោះថានាងមិនបានដឹងអ្វីមុននេះទេដូច្នេះមិនបានពាក់ព័ន្ធនឹងការខឹងសម្បារនៅអតីតកាលដែលរឿងរ៉ាវនេះបានមកពីការប្រាប់របស់អ្នករាំផ្សេងក្នុងក្រុមបានប្រាប់អ្នកស្រីហ្វាឲ្យស្ដាប់ដូចនេះនៅក្នុងបន្ទប់បង្រៀនតន្ត្រីថៃដែលបានធ្វើការកែមអថ្មីនោះពេលយប់តែងមានសំឡេងភ្លេងលេងឡើងខ្សោយឬក៏មានសំឡេងដូចជាអីវ៉ាន់ត្រូវបានផ្លាស់ទីម្ដងម្កាលក៏មានសំឡេងដូចជាមនុស្សតេះជញ្ជាំងពីខាងក្នុងមានសំឡេងដូចជាមនុស្សដើរវិលទៅវិលមកដាក់កែងជើងខ្លាំងនៅជាន់ទី2ទាំងដែលនៅជាន់ទី2មានតែគ្រូអននៅតែប៉ុណ្ណោះហើយគ្រូអនក៏មិនដែលភ្ញាក់ឡើងកណ្ដាលយប់ធ្វើឲ្យគ្រប់គ្នាភ័យខ្លាចខ្លាំងណាស់ប៉ុន្តែគ្រូអននោះនៅតែមិនជឿប៉ុន្មានឬក៏ប្រហែលជាដោយសារគ្រូអនបានធំឡើងក្នុងគ្រួសារដែលបានរៀនសូត្រផ្នែកអាថ៌កំបាំងរួចមកហើយដូច្នេះធ្វើឲ្យគាត់មានទំនុកចិត្តថាមិនមាននរណាអាចធ្វើអ្វីខ្លួនឯងបានទេអ្នករាំដែលបានមកវឹកហាត់នៅទីនេះក៏បានប្រាប់ថាម្ដងម្កាលក៏បានឃើញរូបចម្លាក់អ្នករាំចល័តដោយខ្លួនឯងបានផងដែរដំបូងគិតថាភ្នែកវង្វេងប៉ុណ្ណោះប៉ុន្តែអ្នកជាច្រើនក៏បានឃើញដូចគ្នាដូច្នេះបានដឹងថាបានជួបរឿងអាក្រក់ហើយមានពេលមួយដែលអ្នកស្រីហ្វាបានឃើញរូបចម្លាក់អ្នករាំដួលមកដេកលើដីរហូតដល់ដៃជើងនិងក្បាលរបស់វាខ្ទេចទៅម្នាក់មួយទេទាំងដែលមុនពេលចាក់សោប្រអប់រូបចម្លាក់នោះបានឈរយ៉ាងរឹងមាំហើយក្នុងបន្ទប់ក៏មិនមានរុនឲ្យសត្វចូលមកបានទេគ្មានវិធីណាដែលវាអាចដួលមកដោយខ្លួនឯងបានឡើយហើយប្រសិនបើមិនមើលច្រឡំទៅទេអ្នកស្រីហ្វាក៏បានឃើញថាស្នាមញឹមដែលគេគូនៅលើក្បាលគ្រូដូចជាធ្វើឲ្យវាធំធាត់ឡើងបន្តិចរឿងរ៉ាវកាន់តែខ្លាំងឡើងនៅពេលដែលអ្នករាំម្នាក់ត្រូវបានឲ្យឈើឆ្កាំងធ្លាក់ចុះមកលើខ្លួនរងរបួសរហូតដល់ត្រូវចូលមន្ទីរពេទ្យហើយស្ត្រីម្នាក់ទៀតឈ្មោះរ៉ាមមានជំងឺប្រកាច់ជាបន្តបន្ទាប់ហើយមានការស្រើបស្រាលគ្រប់ពេល
ខ្លះពេលក៏សាច់ឡើងឬមើលមនុស្សផ្សេងដោយភ្នែកគួរឲ្យខ្លាចនៅពេលនាំទៅពិនិត្យក៏រកមូលហេតុមិនបានហើយអ្វីដែលធ្វើឲ្យអ្នកផាខ្លាចខ្លាំងបំផុតគឺអ្នករាំម្នាក់បានសុបិនអាក្រក់រហូតដល់ស្រែកឡើងកណ្ដាលយប់ពេលដែលអ្នកនាងហ្វាអូសទៅមើលនោះគាត់បានឃើញថាលើរាងកាយរបស់អ្នកនាងរំពេញទៅដោយស្នាមក្រញូងជ្រៅជាបន្ទាត់វែងហើយមានឈាមហូរចេញមកបន្ថែមពីនេះនៅកន្សោមក៏មានស្នាមក្រហមដូចជាត្រូវបានច្របាច់ពេលដែលបានលួងលោមគ្នាដល់ស្មុគរួចហើយអ្នកនាងរំនោះបានប្រាប់ថាគាត់បានសុបិនឃើញអ្នកនាងរំចាស់ម្នាក់ព្យាយាមមកយកជីវិតរបស់គាត់ហើយក្នុងសុបិននោះគាត់ត្រូវបានច្របាច់ទុកនិងស្នាមក្រញូងតាមលើរាងកាយរបស់គាត់ពិតដោយសារការទាំងអស់នេះបានធ្វើឲ្យការងារនៅក្នុងក្រុមត្រូវឈប់សម្រាកបណ្ដោះអាសន្នដោយសារតែមនុស្សមិនគ្រប់គ្រាន់ចំណែកឯគ្រូអូននោះស្ទើរតែមិនបានជួបអ្វីទេប៉ុន្តែពេលឃើញថាអ្នកនាងរំក្នុងក្រុមបានជួបរឿងបែបនេះជាបន្តបន្ទាប់គាត់បានហៅគ្រប់គ្នាមកសួរអំពីបញ្ហាហិរញ្ញវត្ថុដែលត្រូវបានរក្សាទុកនិងបន្ទប់ដែលបានបិទនោះលោកស្រីហ្វាបានដឹងមូលហេតុចុងក្រោយពេលពី3ឆ្នាំមុនពេលលោកស្រីហ្វាចូលមកនៅក្នុងក្រុមមានអ្នកនាងរំម្នាក់ទៀតឈ្មោះថាផាយកាត់មកក្នុងគ្រួសារដែលមានជំនាញផ្នែកសិល្បៈរងដូច្នេះគាត់ចូលចិត្តរំតាំងពីក្មេងគាត់ធ្លាប់ជាអ្នកនាងរំក្នុងក្រុមសម្ដែងធំមួយហើយចុងក្រោយគ្មាននរណាដឹងថាហេតុអ្វីផាយបានលាឈប់ដើម្បីមកជាអ្នកនាងរំក្នុងក្រុមបួងសួងតូចមួយនេះតែគាត់បានសម្ដែងបានល្អណាស់គ្រប់គ្នាលើកទឹកចិត្តប៉ុន្តែបញ្ហាគឺគាត់ជាមនុស្សដែលមានទំនុកចិត្តខ្លាំងពេកដល់មិនយកចិត្តទុកដាក់នឹងដំបូន្មានរបស់មនុស្សចាស់និងមិនសូវគោរពដល់អ្វីដែលគេជឿជាក់ប៉ុន្មាននេះបានធ្វើឲ្យមានបញ្ហាជាមួយគ្រូនួនជាញឹកញាប់រហូតមកដល់ថ្ងៃមួយផាយបានធ្វើខុសប្រពៃណីក្នុងពិធីបួងសួងសំខាន់មួយតែធ្វើឲ្យពិធីនោះបរាជ័យហើយមិនព្រមទទួលស្គាល់កំហុសទេនេះបានធ្វើឲ្យគ្រូនួនខឹងខ្លាំងនិងមានការឈ្លោះប្រកែកគ្នាធំធេងប៉ុន្តែចុងក្រោយក៏អាចដោះស្រាយបាននិងគ្រូនួនបានប្រាប់ថាបើមានលើកក្រោយទៀតនឹងត្រូវចេញពីក្រុមតែផាយក៏យល់ព្រមតាមនោះប៉ុន្តែបន្ទាប់មកនាងក៏បានធ្វើខុសម្ដងទៀតហើយថែមទាំងធ្ងន់ធ្ងរជាងមុនទៀតដោយបានមើលងាយសាលាគ្រូបាអាចារ្យគ្រូនួនដូច្នេះបានបញ្ជាឲ្យផាយចេញពីក្រុមទៅប៉ុន្តែមុនពេលចាក់ចេញពីក្រុមគ្រូនួនក៏បានឲ្យផាយនិងមិត្តរបស់នាងដែលជាអ្នករាំមកធ្វើពិធីសុំទោសសិនប៉ុន្តែផាយមិនព្រមមកដូច្នេះបានឈ្លោះប្រកែកជាមួយគ្រូនួនយ៉ាងខ្លាំងម្ដងទៀតរហូតដល់ដាក់ដៃដាក់ជើងពេលផាយចាក់ចេញពីក្រុមទៅហើយគ្មាននរណាទទួលនាងចូលក្រុមទៀតទេព្រោះថាបើទោះបីជាក្រុមតូចក៏ដោយគ្រូនួនក៏ត្រូវបានគេរាប់អានថាជាអ្នកមានឈ្មោះល្បីក្នុងវិស័យនេះពេលគ្រូនួននិយាយអ្វីមកគ្រប់គ្នាក៏ស្ដាប់តាមហើយមិនព្រមទទួលផាយតាមដែលគ្រូបានប្រាប់បន្ទាប់មកមានសម្បត្តិគំរាមកំហែងអនាមិកមកដល់គ្រូនួនហើយពេលខ្លះក៏មានវត្ថុបណ្ដាសាដូចជាសាកណ្ដុរមួយឬតុក្កតាដែលត្រូវបានដាក់ដៃគោផ្ញើមកផងដែរប៉ុន្តែក្នុងគ្រប់លើកគ្រូនួនក៏មិនបានយកចិត្តទុកដាក់ហើយយកទៅដឹកចោលរហូតមកដល់ថ្ងៃមួយមានមនុស្សរកឃើញសាកសពរបស់ផាយដែលបានចង់ស្លាប់នៅខាងក្នុងបន្ទប់ស្នាក់នៅចាស់របស់នាងពេលធ្វើការវិភាគសាកសពហើយបានរកឃើញថាជាការធ្វើអត្តឃាតនៅក្នុងពោះរបស់នាងក៏បានរកឃើញថាមានវត្ថុអសុជិច្រើនដុំដែលមិនគួរតែបានលេបចូលទៅបានហើយមានក្រដាសដែលបានសរសេរដោយឈាមជាឃ្លាដៀវប្រមាថនិងសាបផ្សាយដាក់នៅក្បែរខ្លួនគ្រូនួនផ្ទាល់ក៏មានការសោកស្ដាយដែលប្រហែលជាបានធ្វើអំពើហិង្សាខ្លាំងពេករហូតធ្វើឲ្យផាយសម្រេចចិត្តបញ្ចប់ជីវិតរបស់ខ្លួនដូច្នេះគាត់បានសុំទោសនាងនិងរៀបចំពិធីធ្វើបុណ្យឲ្យបន្ទាប់ពីនោះមានរឿងដែលស្រដៀងគ្នាជាមួយពេលនេះកើតឡើងជាបន្តបន្ទាប់ជាពិសេសនៅក្នុងបន្ទប់ដែលផាយបានសម្លាប់ខ្លួនធ្វើឲ្យគ្មាននរណាក្លាហានចូលទៅក្នុងបន្ទប់នោះទៀតឡើយហើយពេលដែលចេញទៅរាំបួងសួងអ្នកដែលជួលនឹងភ្ញៀវដែលមកចូលរួមពិធីនឹងចូលចិត្តមកសួរពីរឿងអ្នករាំមានមនុស្សជានិច្ចប៉ុន្តែគ្មាននរណានៅក្នុងក្រុមដែលបានឃើញផាយឡើយបន្ទាប់ពីបានទៅសួរព្រះធំ
ព្រះអង្គបានណែនាំថាឲ្យបិទបាំងបន្ទប់នោះហើយឲ្យរក្សាទុកប្រាក់ដែលបានពីការរំបន្ថែមមួយចំនួនសម្រាប់អ្នកស្លាប់ពេលមានពិធីអ្វីមួយក៏ឲ្យទុករបស់មួយឈុតជានិច្ចដើម្បីអាចបន្ធូរបន្ថយកម្រិតបាបដែលមានចំពោះគ្នាបានដូច្នេះនេះជាមូលហេតុនៃប្រាក់ឈ្នួលដែលបានកើតមកពីមនុស្សម្នាក់និងបន្ទប់ដែលបានបិទបាំងនោះតែបច្ចុប្បន្ននេះបានក្លាយជាបន្ទប់តន្ត្រីខ្មែរនោះហើយអ្នករាំដែលដឹងរឿងនេះបាននិយាយបន្ថែមថាខ្សែពេលដែលនៅរស់នោះក៏ជាមនុស្សដែលចូលចិត្តរក្សាអ្វីជាខ្លាំងដែលបង្កឲ្យមានភាពចលាចលនៅក្នុងបន្ទប់តន្ត្រីខ្មែរជាធម្មតាប្រហែលជាដោយសារខ្សែមិនពេញចិត្តដែលមានមនុស្សចូលទៅក្នុងបន្ទប់សម្រាកហើយមិនមាននរណាម្នាក់និយាយអំពីខ្សែព្រោះមិនចង់រំលឹករឿងនេះឡើងវិញហើយគ្រូនួនផ្ទាល់ក៏ប្រហែលជាមានជំនឿមួយដែលមិននិយាយឈ្មោះអ្នកស្លាប់ឬឆ្លើយតបពេលមាននរណាម្នាក់និយាយដើម្បីមិនឲ្យជាការអញ្ជើញអ្នកស្លាប់ឲ្យចូលរួមផងដែររឿងនោះដូច្នេះបានคล้ายជាការសម្ងាត់មកដល់ពេលនេះពេលដែលបានដឹងការពិតដូចនេះហើយគ្រូក៏បានសម្រេចចិត្តធ្វើពិធីសុំទោសនិងអញ្ជើញព្រះមកធ្វើបុណ្យធំរួមជាមួយអ្នករាំផ្សេងហើយយកលុយមកដាក់ក្នុងកណីដែលបានបែងចែកឲ្យគ្រប់គ្រាន់ដូចមុនក្រៅពីនេះគាត់ក៏បានត្រឡប់ទៅបិទបាំងបន្ទប់នោះដោយដាំផងដែរចំណែកឯរឿងលុយឈ្នួលព្រោះគ្មាននរណាមើលឃើញផាយទៀតទេគ្រូក៏បានរក្សាលុយចំនួន5នាក់ដោយដើមមិនបានហើយបានរក្សាបន្ថែមទៀតហើយបន្ទាប់ពីនោះអ្វីទាំងអស់ក៏បានត្រឡប់ទៅស្ថានភាពធម្មតាវិញទោះបីជាមានអារម្មណ៍ត្រជាក់ឬសម្លេងចម្លែកនៅសល់បន្តិចបន្តួចក៏ដោយតែគ្មានហេតុការណ៍អាក្រក់អ្វីកើតឡើងទៀតឡើយក្រុមអ្នករាំក៏នៅតែធ្វើបុណ្យឲ្យផាយជានិច្ចអ្នកស្រីហ្វានិងបងប្អូនអ្នករាំនៅពេលនោះបានចាប់ផ្ដើមលាលែងពីក្រុមហើយប៉ុន្តែនៅតែមានការត្រឡប់ទៅលេងគ្រូនិងអ្នករាំជំនាន់ក្រោយជាបន្តបន្ទាប់តាមដែលបានដឹងមកហើយមានព្រឹត្តិការណ៍ចម្លែកនិងអារម្មណ៍ចម្លែកនៅតែមាននៅខ្លះនៅពេលយប់នៅតែមានស្រមោលរំភើបទៅមកនៅជុំវិញបន្ទប់ដែលបានបិទស្លាប់ប៉ុន្តែក្រុមនៅតែធ្វើបុណ្យឲ្យជាប្រចាំហើយគ្មាននរណាក្លាហានចូលទៅប៉ះពាល់នឹងវត្ថុរបស់ផាយទៀតដែលធ្វើឲ្យអ្នកស្រីហ្វាសប្បាយចិត្តថាគ្មាននរណាត្រូវជួបនឹងព្រឹត្តិការណ៍ដូចដែលពួកគាត់ធ្លាប់ជួបទោះបីជាសោកស្ដាយចំពោះអ្នកស្រីផាយក៏ដោយប៉ុន្តែអ្នកស្រីហ្វាគិតថាប្រហែលជាដោយសារតែអ្នកស្រីផាយមានកម្រិតធ្ងន់ទាំងការធ្វើអត្តឃាតលេងគុណស្លុយនិងសាបសង់អាចារ្យដែលមានព្រះគុណធ្វើឲ្យมันអាចទៅកើតជាថ្មីបានហើយដោយសារតែអ្នកស្រីផាយស្រឡាញ់ការរាំខ្លាំងហើយនៅតែមានការខឹងសម្បារដែលមិនព្រមបោះបង់ដូច្នេះត្រូវតែវិនវូននៅក្នុងក្រុមអ្នករាំបែបនេះអស់រយៈពេលយូរទៀត